តារាងជំនាញទី3រូបបន្តបង្ចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងស្ថានភាពកូវីដ -19 នៅឯសហរដ្ឋអាមេរិកដោយមនុស្សចិត្ត2សែនអ្នកបានឆ្លងជំងឺកូវីដ -19 និងអ្នកជំងឺចំនួន574អ្នកទៀតស្លាប់ក្នុងរយៈពេល1ថ្ងៃដែលនាំឲ្យចំនួនករណីឆ្លងកូវីដ -19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកាលដល់71,925,931ករណីហើយនេះបើតាមទៅតាមនីតិពីកិច្ចហតុពលតាមដំណានការរីករាលដាលនៃជំងឺកូវីដ -19 លើពិភពលោក Worldometer នៅថ្ងៃ ទី24ខែមករាឆ្នាំ2022នៅក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្សសរុបរหัสដកទៅ19,7374នាក់បានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺ574នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់តំណែងចេញពីកិច្ចហត្ថពពើ WHO មេធើរនេះព្រឹកថ្ងៃច័ន្ទទី24ខែមករាឆ្នាំ2022 ក្រោយការបកសរុបតំណែងបន្ទាយមខាងលើនាំឲ្យចំនួនករណីឆ្លងកូវីដ19សរុបនៅទូទាំងสหរដ្ឋអាមេរិកកើនឡើងដល់71,925,931ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន85,9197នាក់និងជាសះស្បើយឡើងវិញសរុបជាង44.36លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីสหរដ្ឋអាមេរិកគឺជាង332លាននាក់ លទ្ធផលសិក្សាថ្មីៗចំនួន3នៅសហរដ្ឋអាមេរិកបានបញ្ជាក់ថាការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសជំរុញដែលប្រើប្រាស់បច្ចេកវិទ្យា mRNA អាចការពារអ្នកឆ្លងវ irus បំផ្លាញថ្មី Omicron មិនឲ្យធ្លាក់ខ្លួនឈឺដល់ថ្នាក់ធ្ងន់សម្រាប់ក្នុងមន្ទីរពេទ្យបាន redu ដល់ទៅ90%ឯណោះបច្ចុប្បន្ននេះករណីឆ្លងវ irus Omicron បានទទួលរង redu ដល់ទៅ99%នៃចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកទៅហើយគួរបញ្ជាក់ថាគិតត្រឹមថ្ងៃទី23ខែមករា ឆ្នាំ2022សហរដ្ឋអាមេរិកបានចាក់វ៉ាសាំងបង្ការជំងឺ Covid-19 សរុបចំនួនជាង544លានដូសក្នុងនោះប្រជាជន250.56លានបានទទួលការចាក់យ៉ាងហោចណាស់1ដូស209.46លានអ្នកបានទទួលការចាក់គ្រប់ដូសនិង83.42លានអ្នកបានទទួលការចាក់ជំនួយបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ